សូមគោរពនឹងជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នានៅខណៈពេលនេះខ្ញុំបាទមករាកំពុងតែនៅស្ថិតនៅលើទឹកដីកោះត្រង់នៅក្នុងខេត្តក្រចេះហើយនេះគឺជាផ្លែក្រូចដែលម្ចាស់ផ្ទះនៅ បាទបានជាលបីបានជាភ្នៅជាតិភ្នៅអន្តរជាតិគាត់ទិញញ៉ាំច្រើនមែនតើបាទបន្ទាប់ពីគាត់បានមកលេងបាទហើយបើសិនជាបងប្អូនមកលេងបាទយើងអាចជិះរទេះសេះយើងមានម៉ូតូឌុបអាចឌុបបងប្អូនលេងមកជុំវិញកោះនេះតែម្ដង Let's go. Eau de rivière. J'ai jamais profité de rivière. C'est ennuyeux. J'ai fait les pagodes une par jour. Oui. Parce que la différence entre la photo et les touristes normaux, c'est que nous, on veut faire des photos quand la lumière est parfaite. Oui. Et il y a un lever de soleil par jour, il n'y en a pas deux. Oui. Pour l'instant. Ben oui. Donc, une journée, c'était la pagode principale. Le lendemain, c'était les maisons coloniales de Rondon-de-Longue-Rivière. Parce que c'est la même heure que la pagode, en fait. C'est 7h le matin. 7h, 7h30. Le marché, ça peut être fait à peu près n'importe quand parce que c'est relativement à l'intérieur. Qu'est-ce que j'ai vu d'autre, donc? Ah, le train de bambou. Oui, bambou train. Pour une fois dans la vie, ça va, là. បន្ទាប់ពីយើងបានញ៉ាំផ្លែក្រូចថ្លុងនៅលើទឹកដីតំបន់អេកូទេសចរធម្មជាតិកោះត្រង់ដែលស្ថិតនៅក្នុងភូមិកោះត្រង់សង្កាត់កោះត្រង់ខេត្តក្រចេះនៅទល់មុខក្រុងក្រចេះតែម្ដងអញ្ចឹងភ្ញៀវទេសចរជាតិទេសចរអន្តរជាតិទាំងអស់គ្នាបន្ទាប់ពីមកលើញនៅលើទឹកដីកោះនេះសូមកុំភ្លេចជួយទិញផ្លែក្រូចពីបងប្អូនប្រជាពលរដ្ឋនៅទីនេះ ទៅញ៉ាំនៅផ្ទះផងបាទហើយក៏ផ្ញើបងប្អូនក៏បានដែរហើយខ្ញុំបាទមករាសូមអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយ